បាញ់ឡើងទៅទឹកផ្កាជោគប្រកាសថាការងារអស់ហើយហ្នឹងបើធ្វើការហើយអស់ហើយពួកអាចទៅបានពូមានបានខ្ញុំមានរឿងចង់សួរពូបន្តិចអើសួរមកចាំយកព្រះថ្ងៃដែលប្រពន្ធពូគាត់មានផ្ទៃពោះហ្នឹងអាការៈគាត់ចាំមិនដែរហូហើយអាមិនក្មួយមកសួរអារឿងមានផ្ទៃពោះចឹងហ៎ណែគឺដល់ពេលនោះប្រពន្ធពូពេលអាការៈចាច់កូនប្រពន្ធពូចរិតឆាវឆាវពេលខ្លះវាយពូមកវែកអីក៏មានដែរឃ្លានបច្ចុហើយហើយណែគឺនៅរដូវប្រាំងអាម៉េចទេតែរដូវប្រាំងអឺដឹកអានឹងស្អីគេពូអារ៉ាដឹកបើខ្ញុំប្រុសរឹងហើយអាមិនបានសួរពូអាចឹងនឹងនេះពូកាត់ស្អីហ្នឹងមិនបាច់ទេណែអត់អើទេអាមិនចឹងហើយបានណៃបាច់ខឹងបាច់អីហ្នឹងតែស្រេចម្ដងដែលខ្ញុំប្រាប់មិញទៅហាយទៅណាទៅទៅអត់នេះតែរៀងចិត្តល្អណែអាឆាច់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 អាបាច់អាទៅរួចទៅហើយគូពិនិត្យពូពូវិអូកែងពូនិយាយប្រាប់ថាពូប្រញាប់មែនទេហើយចុះមកប្រងហើយពូនឹងមិនតន់ទៅទៀតអឺគឺអីទេតែពូខ្លាចអាមានវាចេញទៅមុនហ្នឹងណាជួបនឹងសបិនហើយពូខ្លាចចាញ់បន្ទុកវាហ្នឹងណាព្រោះអានឹងផ្កាយលូតបឹកចាក់សាហាវណាហើយពូនេះខ្ញុំមើលទៅសបិនអីម្នាក់នោះគ្មានស្អាតអីបន្តិចផងហ្នឹងហើយមិនក៏ពូទាំងពីរជួជ្រឿងខ្លាំងម្ល៉េះពូនិយាយចឹងចេះតែបារហើយគោនឹងកបីបើមើលទៅមានមិនស្អាតទេតែបើគ្នាវាមើលវិញអូខ្ជុំខ្ជុំកប់បងហើយចុះខ្មួយស្អាតក្លីបលើចឹងមើលមិនឃើញទេអញ្ចឹងអីទេពូពូជើងទៅចោះអញ្ចឹងណាអញ្ចឹងពូតើណាបាទពូបាទចាបងពូតើហើយអានេះពូហ៎អើលើខ្ញុំគិតថាខ្ញុំជូនពូទៅចោះណាពូណាអូអញ្ចឹងក៏ល្អដែរតោះពូតោះតោះយកឡានសិនណែស្រីស្អាតមកដល់តាមផ្លូវនេះត្រូវតែបោះពុតហើយអូអូណាគេពូពូទៅជិះអាអាសុបិនសុបិនជុះជុះអូអូនសុបិនជេឃើញពូតែត្រង់ចឹងអូអូនសុបិនបងតើពូអូយគឺបងសុបិនតើពូចិត្តកុបកុបទៅមិនដៃពូមិនដៃអូយពូមិនសំតអូយសំតពូបងឯងលេងអញ្ចឹងអូអូ
ត្រូវផ្លែក្រូចសោះត្រូវកើបរួចនេះបាទសំត្រូវអាកបិតមែនទេណាខ្ញុំភ័យពេកខ្ញុំមិនដឹងកົບគាត់ទៅអូអូចឹងខ្ញុំទៅសិនឯណាណាអូនសបិនអូនសបិនអាពីមានមានមានជួយសិនមានហើយបបបផ្លាយផែនការអញអស់លីយ៉ាអាត្រូវបាក់កបិតណាមានអីអស់ចាអញធ្លាប់ត្រូវគាត់បេពុកមកអត់គាត់ទេអញបានហើយបានហើយពូមិនបាច់ប្រកែកគ្នាទេចាំខ្ញុំជំនួសឲ្យនោះស្នាដៃមិនធម្មតាទេអាយញ៉ាបាត់តែទុកកបិតតែធ្វើងាប់មកហ៎អានេះអាចចិត្តបានអីតិចហើយនេះកណែពូមើលណាមួយកបិតនេះមិនមែនធម្មតាទេពូវីមើលឃើញឯងនេះកុំតែបាច់អញបាញ់ស្កាត់ទេកុំអីឯងគាត់ជាងាប់អើយហ៎នេះបានសពទៅងាប់តាមិនម៉ាអូនសបិនខ្លាចជាបងអញហ្មងអាយមិនចង់មានគុណស្រ័យជាមួយអីណាតែក្មួយសបែតគប់ចាំខ្ញុំបាច់ស្កាត់ម្ដងបាច់បានហើយបានបាច់ចាំគិតគុណគិតស្រ័យអីទេអញចង់បានអូយបើអញឆ្ងល់អ្នកនាងសរងហេតុអីក៏ប្រើកូនចៅឲ្យចេញមុនមករហូតណាចាំមើលទៅទៅមានម្ដងមិនក៏ធ្វើការចេះតែល្មើសច្បាប់ចឹងណែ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 ហើយគប់រាប់ភ្លើងអញវើយហើយបានរយៈនេះណែនេះស្រងអញថ្មឹងថ្មឹងហើយព្រមទាំងសួរអញផ្លាយផ្លាយទៀតហ៎ដឹងក៏បិចទេហ៎បានជាអញសុំគាត់មកមុនហើយក៏មកជួបឯងនឹងក្មួយសម្បែងដឹងហ៎បើសិនជាណែនេះស្រងធ្វើខ្លួនដូចរាល់ថ្ងៃបាត់បានបោកមុនទេចុះលេមកដូចក្មួយសបែតហើយចង់ទៅណាក៏បានដែរទេអូថ្ងៃហ្នឹងប៉ាវអញផឹកដើម្បីជាការសងគុណវើយបាទចាក៏បានហើយប៉ាវតែលុយក្មួយសបែតដាក់ចៃអាយើងគ្មានលុយទេវើយខ្ញុំទៀតណាគីដេ1 2 3 4 5 6អូដាក់ពីដើមម្សិលមិញ12 14ខ្មែរ50ពូមានតាដៀងពីរត់តែផ្កាពូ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 តាណានេះក្រែងទើបនិយាយគ្នាងាយមិញតែអីមិនកពួរធ្វើអញ្ចឹងនេះពូខុសការមែនអេនេះនេះទេហ៎ហើយចេះដាំផ្កាដាប់អីនឹងគេដែរហ៎គឺខ្ញុំ
្ញុំមកមើលអ្នកនាងក្រែងថាឈឺឈឺអ្នកណាគេថាពូមានពូមានអើយណែអ្នកនាងចាំបាច់ហៅពូមានធ្វើអីអូនេះអ្នកនាងគិតថាខ្ញុំដឹងតាមពូមានមែនអត់អូណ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 ូអ្នកនាងកុំយកច្រឡំអីនេះខ្ញុំដឹងតាមញៀនរបស់ខ្ញុំណែបើមិនទិញទេឆាប់ចេញទេអូណែមិនក៏ធ្វើរដាក់ភៀមមែនខ្ញុំមិនទិញផ្កាខ្ញុំមិនលក់ឲ្យលោកទេឆាប់ចេញទេណែពូមានបានខ្ញុំអត់ដឹងអីទេខ្ញុំអត់ដឹងទេខ្ញុំត្រូវតែដាប់ផ្កាខាងដល់ហើយហើយមិនចាំបានគេនិយាយថាអាសត្រូវខាងក្នុងហ្នឹងវាប្របាក់ទប់ទល់មែនខាន់តែរឿងប៉ប៉ុណ្ណឹងសោះក៏យកតែនិយាយឲ្យគេដឹងដែរបាទខ្ញុំដឹងហើយខ្ញុំធ្វើការស្រាវជ្រាវខ្ញុំក៏ចង់ដឹងដែរថាអ្នកណានៅពីក្រោយបាទប្រឹងសិនហើយបាទសូមគោរពលោកនាងអរគុណសូមជើងនេះខ្ញុំសប្បាយចិត្តណាស់ដែលលោកចង់ជួបខ្ញុំមានបានមើលព័ត៌មានអត់លោកនាងខ្ញុំអញ្ជើញលោកនាងមកមិននិយាយរឿងការងារទេអូអញ្ចឹងទេខ្ញុំខំតែមកកំពុងតែរវល់ផងគឺរឿងរបស់សុរងពូមានក៏ប្រាប់ខ្ញុំថាមួយរយៈនេះសុរងគួរគិតវែងឆ្ងាយណាស់ហើយទឹកមុខរបស់នាងស្លេកស្លាំងមើលតែអាការៈរបស់នាងដូចជាប្លែកប្លែកខ្ញុំមិនដឹងថានាងកំពុងតែគិតអីទេលោកនាងការងារខុសជំនាញគឺវាអញ្ចឹងហើយការងារលក់ដូរគឺវាមិនងាយទេជាពិសេសគឺការងារហាងលក់ផ្កាត្រូវការបង្កាត់ផ្សំពូជថែរក្សាបច្ចេកទេសខ្ពស់ណាស់អូចាំខ្ញុំជួយនិយាយឲ្យតើឯងត្រូវតែជួយការងារខ្ញុំខ្លះអូខេបានលោកនាយសង្ឃឹមចឹងចောက်អញ្ចឹងលោកនាងមានការអីនិយាយប្រាប់ខ្ញុំមកក្រែងខ្ញុំជួយបានខ្លះគឺខ្ញុំចង់ឯងតាមដានរឿងមួយព្រោះនៅតំបន់កបាកន្លែងរបស់យើងនេះមានរឿងគួរសង្ស័យគឺខ្ញុំចង់ឯងជប់ឡានធ្វើយ៉ាងណាត្រូវទៅដល់ល្បាតតាមនោះហើយខ្ញុំនឹងចាំទទួលដំណឹងល្អពីឯងបានលោកនាងខ្ញុំនឹងធ្វើការលោកនាងលោកនាងកុំបារម្ភអីមកសួរតែនេះតែបើសួរបែបកាត់តែឯងនឹងស្អីណាស្អីណានឹងយកទៅប្រាប់គេនឹងទៀតអើយកុំតែអត់កម្លាំងធ្វើការឯងកុំអីដេញចេញសុកចិត្តហត់ខ្លួនឯងហ្មងអឺ
កនាយមានកាអីហ៎ឡូសុរងខ្ញុំឮថាសុខភាពឯងនឹងមិនសូវល្អសោះឯងរៀនគ្រប់គ្រងអារម្មណ៍ឲ្យបានល្អទៅនេះលោកនាយនិយាយមានន័យថាម៉េចមើលតែឯងហ្នឹងសតិមិននឹងខ្លួនសោះបញ្ហាផ្លូវកាយផ្លូវចិត្តវាស្មើគ្នាហើយតែទីគឺឯងហ្នឹងលាក់គេលែងចិត្តហើយជាប្រយោជន៍ចាញ់ផងទៅបានន័យថាឯងហ្នឹងត្រូវតែគិតមួយមួយខ្ញុំនិយាយនេះគឺមានន័យថាឯងនឹងនិយាយជាមួយសុមេតឲ្យបានស្រួលស្រួលទៅដើម្បីដោះស្រាយកុំឲ្យវាមានបញ្ហាកើតឡើងបន្តទៀតកុំគិតច្រើនទេនេះបន្តទេអើឥឡូវបានហើយខ្ញុំត្រូវមានការងារត្រូវទៅប្រជុំឥឡូវផងចា៎នេះលោកនាងនិយាយមានន័យថាមិនចេះឬក៏បានន័យថាគាត់បានដឹងរឿងអីមួយចាងអូយនេះសម្ដែងបន្ខំទេអូយឯងនឹងអញដល់ពេលហើយបើយអញមិនឲ្យឯងរស់នៅលើផែនដីនេះជាមួយអញទៀតទេពេលនេះអញមានណាត់ជួបជាមួយនឹងអាចារ្យពួកឯងត្រូវខំកំភ្លើងអញមួយបាទច្បាយសំឡប់ពីចោលអញបាទច្បាយខ្ញុំមិនទីចំឲ្យល្អបំផុតជួបបានបាច់បារម្ភទេមិនកុំទៅបាទច្បាយតើតោងជាមួយគេពិតជាមិនខុសមែនយប់នេះយើងនឹងឲ្យរង្វាន់គេអោលបងហុងអាឡូសួស្តីលបងហុងបាទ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 លបងហុងណាត់ខ្ញុំពិតជាទៅតើនៅកន្លែងណាដែរលបងអូកន្លែងនេះពិតជាស្ងាត់ល្អណាស់ហើយខ្ញុំក៏មានរឿងខ្លះចង់ពិភាក្សាជាមួយលបងដែរបានបានបាន
បានបានយប់នេះយើងជប់គ្នាក៏បានអាយចង់លេងជាមួយអញផងឯអាកូនបួយហាប់តែប្រាប់ខ្មាំងកំភ្លើងហើយជប់នេះយើងមានការងារធ្វើចង់លេងជាមួយអញយប់នេះឯងនឹងស្លាប់ជាមិនខាតទេអាចុះໄວនេះឯងឈិនលេងរឹកជាមួយយើងផងឯងហើយឯងលេងម្ដងនេះទៀតចុះការងារត្រឹមហើយនៅបាទរួចហើយច្បាស់បងហងមកដល់យូរហើយសុំទោសបងហងដែលឲ្យចាំយូរថ្ងៃនេះខ្ញុំមិនសូវស្រួលខ្លួនបានជាចូលស្ទីមនឹងម៉ាសាហើយក៏គេងលក់តែម្ដងធ្វើឲ្យបងចាំយូរបែបនេះតែដៃនាងក៏ល្អពេកធ្វើឲ្យខ្ញុំគេងលក់តែម្ដងម៉េចទេ ជាមិននិយាយពីការងារវិញឡើយជិះរឿងការងារខ្ញុំចង់សួររបងថាតើទីផ្សារអីវ៉ាន់របស់យើងវាយ៉ាងម៉េចទៅហើយរឿងទំនិញរបស់យើងមិនគួរឲ្យភ័យនោះទេព្រោះថាទីផ្សាររបស់យើងនេះទីនេះស្ដាប់តែហើយក្រាន់បាល់បងហុងថ្ងៃក្រោយជួបគ្នាតបទៅយើងអាយុខ្ញុំមិនអាចសម្រាប់គេបានទេហើយទៅវិញមើលហើយគេមិនចាប់កាបាទចាំហើយងាប់បាត់ហើយអីអ
លោកចៅហ្វាយវាស្លាប់បាត់ហើយវាងាប់ហើយអ្នកណាស្នប់វានេះច្បាស់ជាអាឆៅបែរខ្លួនហើយតើអ្នកណាប្រាប់វាតើយើងឆាត់ទៅវិញជឿច្បាស់ឈប់សិនឯងមកពីណានេះអាយយករឿងយើងទៅប្រាប់អាឆៅមែនទេអូនិយាយអីនេះខ្ញុំមិនដឹងទេការងារយើងសម្ងាត់ណាស់គ្មានអ្នកណាហ៊ានទេក្រៃពីឯងមែនគឺខ្ញុំបងក៏ដឹងថាខ្ញុំតាក់ទងគ្នាម៉េចក៏បងធ្វើអញ្ចឹងទៀតឯងបងវាយមកវាយមកហេស្អីនេះចាំឯបានទេបងទេព្រោះបងមិនចង់សម្លាប់ឯងទេអ្នកបើឡើងយ៉ាងហ្នឹងសុំតូបេមិនចេះប្រយ័ត្នសោះឈប់ឡានបាច់មកអើយអេណានីងអើណានីងមកនេះទេមានត្រីអីអត់ខ្ញុំអត់អីទេពិតជាមិនអីមែនទេចាខ្ញុំអត់អីទេលោកអឺអញ្ចឹងខ្ញុំសុំតែសិនណាណាដុំសុខខ្នោធានាធ្វើឲ្យម្ហូបកាន់តែឈ្ងុយឆ្ងាញ់មានជាតិពេល I love លីវីតាមីនចម្រុះ A B C D 1 2 3 4ជួយឲ្យមកសពភ្លឺរលោងជាងមុនដល់ទៅ4ដងអាប់នោមវាចូលមកចូលទៅលឿនចូលទៅយ៉ាមិនដហើយលុយរបស់អញខ្ញុំនឹងសល់របស់ពេញប៉ុន្តែនៅពេលនេះខ្ញុំគ្មានលុយទេមានដៃមានជើងបែរជារលុយមិនបានហ
ហើយប្រចាំគ្នាបងឯងហើយអត់ទេលបងហាប់ចូលវាទៅកាត់ដៃមកជាចោលលបងអត់ទេលបងកុំអីលបងទោះថ្ងៃក្រោយណាបើសិនជាឯងអត់មានទៀនអញនឹងកាត់ជើងឯងចោលអត់ទេលបងហើយបន្តមកទៀតនោះអញនឹងកាត់ក្បាលឯងចោលខ្ញុំសុំបងលបងកុំអីលបងហងលបងមិនមែនខ្ញុំមិនសោលបងទេលបងអន់តែលបងឃើញហើយខ្ញុំផងទេលបងខ្ញុំក៏ទាលួយវាមិនបានដែរលបងខ្ញុំសុំបងលបងយកខ្វល់ទេអូលបងសំខាន់ឯងត្រេកតារកលួយសងជាងឲ្យបានលបងខ្ញុំសុំបងលបងវ៉ៃបងអត់ចូលបិចទៅលបងលបងទួកាខ្ញុំផងលបងទួកាខ្ញុំផងឈប់សិនបងលបងលបងលបងខ្ញុំមានតំណែងមួយឯរលួយបានអញ្ចឹងនាំវាទៅមើលទៅបាទលបងវ៉ៃយកវាទៅលបងលបងលបងអាហុងអោយឯងក្រាន់បើសិនចុះឡើងខ្ញុំទៅថាយខ្ញុំមកធ្វើការឥឡូវយកខ្ញុំមកទីនេះធ្វើអីនាងយំស្អីនាងជាពាក់លើគេច្រើនណាស់ខ្ញុំនឹងយកខ្លួននាងយកគេហើយអាយអូយអូអូយអាយអូយមិនបានចាញ់បាយនាងអញ្ចឹងអត់ទេលបងអត់ទេមិនមែនអញ្ចឹងទេចាប់លេងនឹងភ្លាមទៅអូយអូយចឹងរៃយោសមានតែស្អីអ្ហាអូយសំតលបងអូយឆាប់ស្រាយចំណោគេភ្លាមទៅអត់អីបានចាយធ្វើបាបនាងដល់ថ្នាក់នេះអត់ទេលបងអត់ទេហើយនាងជាពាក់គេប្រមាណ500ដុល្លារប៉ុន្តែពួកខ្ញុំឈឺអត់ទាន់ជាទេអាចុករៃយោគ្រាន់តែលុយ500ដុល្លារសោះហើយធ្វើបាបនាងដល់ថ្នាក់នេះមិនចឹងទេលបងអត់ហាប់យកនាងទៅសម្អាតខ្លួនហើយរកការងារនាងធ្វើទៅបាទបាទលបងមកឆាប់ទៅមកមកអេបិទជិះសុតល្អផកគេមែនលោកចង់ធ្វើស្អីខ្ញុំនឹងហឹមណែណែបាននេះមិនចង់ងាប់ទេព្រមជាមួយយើងតាមស្រួលទៅណែណែខ្ញុំអូអូអីនេះខ្ញុំធ្វើអីណាមានងាប់សំហើយនាងគ្រាន់តែការពារខ្លួននាងទេនាងក៏ភ័យនៅក្នុងហោប៉ៅរបស់គេមានលុយនេះសម្រាប់នាងអរគុណបងនាងពិតជាគ្រាន់ប៉ាមែនតែមកគ្រាប់ទេអាចសម្លាប់វាបាន
បើសិនជាខ្ញុំយកនាងទៅបណ្ដោះបណ្ដាលនោះនាងច្បាស់មានលុយច្រើនជួយឪពុករបស់នាងឆាប់រៀបចំសាកសពនាងឲ្យរៀបរយទៅហើយទៅជាមួយខ្ញុំនាងពិតជាមានទេពកោសល្យមែនយើងនឹងឲ្យការងារដំបូងដល់នាងធ្វើចាលោកតោះទៅសូមអញ្ជើញខ្ញុំមានការងារដំបូងឲ្យនាងធ្វើឆាប់ហើយទៅចាយ៉ាមិនដែររសជាតិស្រាននេះនាងកំពុងតែសង្វឹងហើយចំណៃមកដល់មាត់ហើយវើយអូឯងឆាប់រៀបចំឲ្យយើងអូជាគិតកោនោះមិនបាច់ទុកវាទេប្រកុលវាមកឲ្យជាងហើយធ្វើបែបនេះទើបបញ្ជាក់ការស្មោះត្រង់របស់នាង